សម្រាប់បងប្អូនអ្នកឆ្នាំបកាបន្តមកនេះគឺមើលជូនដល់បងប្អូនអ្នកឆ្នាំបកាឆ្នាំបកានេះគឺជាធាតុមាសហើយរាសីសត្វបកគាត់គឺជាសត្វមន់បាទឆ្នាំរកាការមើលរាសីជូននេះគឺមើលជូនសម្រាប់ឆ្នាំ2026ដែលជាឆ្នាំមមីបងប្អូនបានដឹងហើយដែលបានតាមដានមកឆ្នាំមមីចូលមកនេះគេហៅថាជាឆ្នាំធាតុភ្លើងបាទសម្រាប់បុគ្គលឆ្នាំបកាគឺគេហៅថាធាតុមាសបាទដែលចិនខ្លះហៅថាលោហៈបាទអញ្ចឹងបើភ្លើងចូលមកហើយយើងឆ្នាំបកានេះគឺជាធាតុមាសអញ្ចឹងមានន័យថាត្រូវទទួលរងឥទ្ធិពលពីកម្លាំងភ្លើងនឹងដុតរំលាយអ្នកឆ្នាំរកាដែលជាធាតុមាសបាទចឹងបើយើងទូទាយមើលប្រៀបទៅជាផ្កាយប្រចាំឆ្នាំដែលចរចូលមកហ្នឹងគឺមានផ្កាយ2ដួងចរចូលមកសម្រាប់អ្នកឆ្នាំរកាដែលផ្កាយទី1គេហៅថាជាផ្កាយឈិចសួកបាទឈិចសួកនេះមានន័យថាផ្កាយដែលមានកម្លាំងខ្លាំងបុកប៉ះដង្កិច្ចបាទបុកប៉ះដង្កិច្ចហើយគ្របទៅដល់យើងយកហ្មងដល់ផ្កាយមួយទៀតគឺគេហៅថាជាផ្កាយជាកោអាផ្កាយជាកោហ្នឹងគឺវាមកប៉ះជាមួយយើងវាមកចាប់យើងទាញយើងឲ្យយើងហ្នឹងស្របជាមួយគេបាទចឹងមានផ្កាយ2ដួងចូលមកដែលនៅក្នុងក្បួនតម្រាចិនដែលទូទាយជូនហ្នឹងគឺផ្កាយឈិចសួរព្រមទាំងផ្កាយជាកោចឹងនាំឲ្យបុគ្គលឆ្នាំរកាទៅជួបអីខ្លះនៅក្នុងឆ្នាំ2026ដែលចូលមកដល់នេះបាទសំទោសបងប្អូនបាទអកកតែទោះជាយ៉ាងណាសម្រាប់ការទូទាយមើលរិស័យពីខាងយើងខ្ញុំនឹងមានចែកលេខនាំសំណាងជូនបងប្អូនណាអ្នកឆ្នាំរកាលេខនាំសំណាងពេញមួយឆ្នាំ2026ហ្នឹងមានលេខ8322បាទអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែតាមដានคลิปវីដេអូនេះបងប្អូនក៏អាចវាយពាក្យ comment 8322ហើយ share ចេញដើម្បីឲ្យបានលៀបមានសំណាងដែរសម្រាប់បងប្អូនអ្នកឆ្នាំរការឹតតែពិសេសទៀតបើបានឃើញវីដេអូ